នេះយើងមកផេតតយខ្លាញ់បងប្អូនណាកាត់ប៉ាន់នេះអត់តយទៅប៉ាន់ណាមែនប៉ាន់នេះកំពុជាវេសឡៃម៉ាវេសេក្វាត់ហើយវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនចូលចិត្តកុំភ្លេចជួយ like និង subscribe ឆាណែល YouTube របស់ម៉ែបួយផងបងប្អូនអរគុណខ្លាំងបាយបាយ